Coffee ដែលជាក្រុមហ៊ុនដែលធំមួយនៅក្នុងស្រុកដែលមាន4សាខាចែកចាយក៏ដូចជាផ្គត់ផ្គង់នៅសម្ភារៈកាហ្វេរហូតទៅ25រាជធានីខេត្តក្រុងក្នុងប្រទេសកម្ពុជាបានចេញលក់នៅផលិតផលកាហ្វេថ្មីដែលមានឈ្មោះថា Coffee Jack NI រសជាតិថ្មីកាហ្វេទឹកកកទឹកដោះគោផ្អែមជាប្រភេទឧបមន្ត3 in 1នៅថ្ងៃទី1ខែមិថុនាឆ្នាំនេះលោករុនសុភ័ក្រប្រធានផ្នែកទីផ្សាររបស់ក្រុមហ៊ុន Coffee បានឲ្យដឹងនៅថ្ងៃនេះថាផលិតផលខ្មែរដែលផលិតឡើងនៅក្នុងស្រុកនេះគឺជាការបង្កើតនៅរូបមន្តថ្មីប្រភេទកាហ្វេលាយស្រាប់ដែលធ្វើការឆុងជាមួយនឹងទឹកពិសាធម្មតាមិនតម្រូវឲ្យប្រើប្រាស់ទឹកក្តៅងាយស្រួលក្នុងការរៀបចំនិងផ្ដល់នូវភាពរីករាយដែលគ្រាន់តែលោកអ្នកបាទគឺសាកជាមួយនឹងរសជាតិនៃបាទផលិតផលថ្មីមួយនេះលោកបានបន្តថាផលិតផលថ្មីនេះគឺមានតម្លៃសមរម្យដោយផលិតឡើងក្នុងគោលបំណងផ្ដល់ឲ្យអ្នកទទួលទាននៅរសជាតិកាហ្វេឈ្ងុយឆ្ងាញ់ជាមួយនឹងតម្លៃដែលអាចទទួលយកបានដោយនៅក្នុងមួយធំកញ្ចប់មាន15កញ្ចប់តូចៗនិងមានថែមដបទឹកចំនួន1នៅក្នុងនឹងស្រាប់សម្រាប់ធ្វើការឆុងជាមួយនឹងទឹកធម្មតាដែលក្នុងតម្លៃត្រឹមតែ 26,000 រៀលឬស្មើនឹង $6.50 តែប៉ុណ្ណោះខ្លីនេះគឺជាផលិតផលដែលមានគុណភាពសម្រាប់ទាំងសុខភាពនិងការជំនួយទៅលើស្មារតីបាទអញ្ចឹងរសជាតិហ្នឹងគឺល្អហើយដែលយើងបានសម្រាប់សម្រាំងបាទខ្ញុំសំណូមពរដល់ពុកម៉ែបងប្អូនបាទបងប្រុសបងស្រីទាំងអស់ដែលកំពុងតែទទួលទានកាហ្វេដែលនាំចូលពីបរទេសបាទងាកមកគ្រប់គ្រងផលិតផលដែលជាផលិតផលរបស់ក្រុមហ៊ុនខ្មែររបស់យើងបាទដែលចេញពីសហគ្រាសនិងកូនខ្មែររបស់យើងដែលជាផលិតផល Coffee Sharing and I របស់ក្រុមហ៊ុន Coffee នេះពីព្រោះមិនត្រឹមតែបានជួយគ្រប់គ្រងត្រឹមតែជាផលិតផលមកក្រុមហ៊ុនប៉ុណ្ណោះទេប៉ុន្តែក៏បានជួយឲ្យដំណើរការក្រុមហ៊ុនបានរីកចម្រើនហើយក៏បានជួយទៅដល់កសិករផងដែរដែលយើងកំពុងតែមានគម្រោងការធ្វើនៅមណ្ឌលគិរីនេះបាទអញ្ចឹងសូមចូលរួមក្នុងការគ្រប់គ្រងផលិតផលជាតិរបស់យើងដើម្បីលើកស្ទួយការដើម្បីលើកស្ទួយឲ្យផលិតផលជាតិរបស់យើងនេះបានមានមុខមានមាត់នៅលើឆាកអន្តរជាតិផងដែរក្រុមហ៊ុន Coffee គឺជាក្រុមហ៊ុនខ្មែរក្នុងស្រុកដែលបានបង្កើតឡើងក្នុងឆ្នាំ2009បាននាំចូលនិងចែកចាយម៉ាស៊ីនឆុងកាហ្វេគ្រាប់កាហ្វេនិងគ្រឿងផ្សំផ្សេងៗពីទូទាំងពិភពលោកមកកាន់ទីផ្សារកម្ពុជានិងជាអ្នកនាំមុខគេក្នុងវិស័យឧស្សាហកម្មកាហ្វេនៅក្នុងប្រទេសកម្ពុជាដែលផ្ដោតសំខាន់លើវិជ្ជាជីវៈនិងការបង្កើតថ្មីហើយក៏ជាដៃគូនៅក្នុងការផ្គត់ផ្គង់រាល់តម្រូវការកាហ្វេផងដែរក្រៅពីនេះក្រុមហ៊ុនក៏មានបើកនៅវិទ្យាស្ថាន Coffee ក្នុងការបណ្តុះបណ្តាលនិងពង្រឹងជំនាញវិជ្ជាជីវៈអ្នកឆុងកាហ្វេដោយស្របតាមស្តង់ដារជាតិនិងអន្តរជាតិហើយក៏ជាវិទ្យាស្ថានឆុងកាហ្វេជំនាញទី1គត់នៅកម្ពុជាដែលទទួលការគាំទ្រពីក្រសួងទេសចរណ៍និងសមាគមទេសចរណ៍កម្ពុជា។